ថែមទាំងទទួលបានការកោតសរសើរយ៉ាងច្រើនពីសំណាក់មហាជន
ឈុតតំណាងជារបស់ល្អហួរសម្រាប់ត្រៀមចេញទៅប្រទេសថៃក្នុងកម្មវិធី បាទស្របពេលនៃការទទួលបានជ័យជំនះរបស់ជូរីល្អហួរនេះដែរសម្រាប់តារាចម្រៀងល្បីឈ្មោះគឺអ្នកនាងអោកសុគន្ធកញ្ញាបានបង្ហាញមោទនភាពនឹងការចូលរួមអបអរសាទរផងដែរអ្នកនាងអោកសុគន្ធកញ្ញាបានលើកឡើងថាពិតជាល្អដូចឈ្មោះណាស់បូករួមជាមួយនឹងភាពអំណត់ប្រឹងប្រែងពួកយើងមានមោទនភាពចំពោះក្មួយណាស់អបអរសាទរល្អហួរ ជាការពិតបវរកញ្ញាវ័យក្មេងដែលជាបេក្ខភាពតំណាងកម្ពុជានិងម្ចាស់មកុដបវរកញ្ញាយុវតីកម្ពុជាឆ្នាំ2023គឺល្អហួរដែលដណ្ដើមបានមកុដ Miss Pretend Junior Idol World ឆ្នាំ2023នេះពេលនេះត្រូវបានទស្សនិកជនកត់សម្គាល់ឃើញថាពិតជាមានភាពលេចធ្លោខ្លាំងទាំងរូបសម្រស់និងចំណេះដឹងដែលអាចធ្វើឲ្យល្អហួរដណ្ដើមបានមកុដដ៏អស្ចារ្យនៅក្នុងឆ្នាំនេះ បន្ទាប់ពីទទួលបានជ័យជំនះក្នុងការប្រកួតជូរីល្អហួរបានអះអាងដោយគ្លេថាការបដិញ្ញាចិត្តរបស់នាងខ្ញុំធ្វើឲ្យនាងខ្ញុំយកជ័យជំនះជូនជាតិមាតុភូមិដោយស្នាមញញឹមនិងកិត្តិយសដ៏ខ្ពង់ខ្ពស់កេរ្តិ៍ឈ្មោះដ៏ក្រអូបថ្លៃថ្លារបស់ប្រទេសជាតិយើងទាំងអស់គ្នាតាមរយៈនេះក៏មានទស្សនិកជននិងអ្នកគាំទ្របង្ហាញនូវមោទនភាពនិងអបអរសាទរចំពោះជ័យជំនះរបស់ជូរីល្អហួរផងដែរ បាទសម្រាប់ព័ត៌មានសិល្បៈនេះបានឈានមកដល់ទីបញ្ចប់ហើយនាំអារម្មណ៍បងប្អូនទៅតាមដានជាមួយនឹងព័ត៌មានទី2ជាបន្តទៀតប្រាប់ពេលជិតពីឆ្នាំតារាចម្រៀងថុលសុភិតិវិលលោកទីផ្សារខ្លាំងហើយមានបទចម្រៀងផ្ទុះច្រើនបទខ្លះមានអ្នកមើលរហូតទៅដល់35 MV តារាចម្រៀងថុលសុភិតិជាតារាចម្រៀងដែលដោះចេញមកពីកម្មវិធីប្រកួតចម្រៀងខេមបូឌៀនអាយដលរដូវកាលទី4ដែលមានការគ្រប់គ្រងខ្លាំងជាងគេពីសំណាក់ទស្សនិកជននាប៉ុន្មានរដូវកាលមកនេះទោះបីជាមិនមានជ័យលាភីឯកនិងមានរឿងអាស្រូវទាំងកំឡុងពេលប្រកួតនិងក្រោយការប្រកួតថុលសុភិតិគឺនៅតែក្តោបប្រជាប្រិយភាពបានតាមរយៈទឹកដមសម្លេងរបស់គេក្នុងរយៈពេល2ឆ្នាំចាប់តាំងពីការប្រកួតមកទល់នឹងពេលនេះតារាចម្រៀងថុលសុភិតិគឺមានបទចម្រៀងផ្
លើពីនេះទៅទៀតក្រៅពីបទផ្ទាល់ខ្លួនរាល់ពេលលោកមានការខូវើបទរបស់តារាជម្រៀងផ្សេងក៏ល្បីខ្លាំងផ្ទុះការចាប់អារម្មណ៍ដូចគ្នាតារាជម្រៀងរូបនេះបានក្រសោបភាពល្បីល្បាញមានហ្វេនគាំទ្រច្រើនបន្ទាប់ពីជ្រើសរើសបទរបស់មុំប្រជិរិទ្ធដែលមានចំណងជើងថាមិនអាចខាត់បានទេយកទៅប្រកួតនៅក្នុងកម្មវិធី Cambodian Idol វគ្គ Live Show សប្តាហ៍ទី1ចាប់តាំងពីពេលនោះមកធុលសុភិតិបានក្លាយជាបេក្ខភាពម្នាក់មានការចាប់អារម្មណ៍ច្រើនពីទស្សនិកជនតារាល្បីល្បីជាច្រើនរូបក៏បង្ហាញថាចូលចិត្តសម្លេងរបស់ធុលសុភិតិដូចគ្នាមានការចាប់អារម្មណ៍ពីភ្នែកមហាជនដូច្នេះទើបធ្វើឲ្យធុលសុភិតិរងនៅរឿងអាស្រូវដូចគ្នានៅក្នុងការប្រកួតគឺពេលបង្ហាញកាយវិការប្រងើយកន្តើយដាក់ឈិនរត់បង្ហោះសារដាក់ក្រុមBTS ក្រោយឆ្លងកាត់ការប្រកួតធុលសុភិតិបានជាប់នៅក្នុងចំណាត់ថ្នាក់4អ្នកចុងក្រោយក្នុងកម្មវិធី Cambodian Idol រដូវកាលទី4 និងបានបង្ហាញខ្លួនជាតារាចម្រៀងក្នុងទ្រនំរស្មីហងមាសក្រោយក្លាយជាតារាចម្រៀងពេញសិទ្ធធុលសុភិតិមានរឿងរ៉ាវអាស្រូវលើទំនាក់ទំនងស្នេហាប៉ុន្តែលោកនិងគូស្នេហ៍គឺអ្នកនាងឡុងម៉ានីនបានឆ្លងកាត់ឧបសគ្គជាមួយគ្នា តស៊ូស្រឡាញ់គ្នាមកដល់បច្ចុប្បន្នហើយអ្នកគ្រប់គ្រងក៏បើកចិត្តទទួលយកច្រើនពីទំនាក់ទំនងរបស់ពួកគេផងដែរបាទទោះជាយ៉ាងណាថាបាត់ថាមិនបានក្រុងដំណែងជាម្ចាស់ជ័យលាភីឯកនៅក្នុងការប្រកួតនិងមានរឿងរ៉ាវអាស្រូវច្រើនក្តីប៉ុន្តែបើក្រឡេកទៅមើលបទចម្រៀងរបស់ធុលសុភិតិវិញឃើញថាមានការគ្រប់គ្រងច្រើនពីទស្សនិកជនបទមួយៗរបស់លោកគឺសុទ្ធតែមានគុណភាពគួរផ្សំនឹងទឹកដមសម្លេងរបស់ខ្លួនទៀតគឺមានការស្ដ
ពេលវេលាដែលលឿនមែនផ្លេចខ្លួនចិត្តពីឆ្នាំបាត់លោកក៏បានបង្ហាញចំណាប់អារម្មណ៍ទៀតថាមានការរំភើបជាខ្លាំងទោះរយៈពេលខ្លីតែសែនមានន័យព្រោះទទួលបានការស្រឡាញ់អាណិតពីពុកម៉ែបងប្អូនចូលស្ដាប់ច្រើនគ្រប់បទលើការរំពឹងទុកអរគុណពុកម៉ែបងប្អូននិងហ្វេនហ្វេនគ្រប់គ្នា
hai ạ chia sẻ tục môn rô cùng hô khô chung đôi ạ chê tân ác lô mô. Tốt tâm nâng khlâm xa khang lơ thô sô phí tị bàn bằng hai nhà đăng thả bọt chùm riêng rồi bọt lô đã miên ca quâm trô khlăng chia kê nú cứ miên đôi chịu bọt mùi cháu miên ca chô sạch đáp xám sạch bàm liên đông trong ta rửa dạy đọc khái bọt nâng nẹ thuộc khôl miên ca chô sạch đáp bọt hay mùi liên đông trong ta rửa dạy bọt bây khái bọt sở lãnh tay bọt bọt miên ca chô sạch đáp bọt bây liên đông khăn rửa dạy bọt buôn khái nâng bọt chỉ trang tiết để miên ca chô sạch đáp sốt tài rộp liên đông bằng thang đồ lê channel YouTube để xe mây hong miết rưu có channel xây tiết nụ tì. Bác xâm rạp bộ rộng miên xa lập bạc nếp bàn trên mộng đo tì bình chọc hai khi bác xông cổ rộp chút bộ nông ọc quân bông ổn tình ọc nế đại bàn chùm nay bêl về lý tham đàn sân đạp nâng tu sân nạp bộ rộng miên ní tăng bị đám rộ hốt mộng đo chọc. Bác bộ sân bộ miên cùng hông khô chung đại bàn cạt lạng đòi ạ chê tần á và xông mê ta khăn tay ở phay tốt xông ọc quân xông cổ rộp lìa.